ឯងហើយខ្ញុំរវល់ហាលខោអាវ OK ហូបទឹកអីហូបទឹកមកចឹងងើបអង្គុយហូបទឹកអូយអត់ទេទឹកតិច មិនហើយធ្វើមកយាយឯងហើយខ្ញុំម្លាយរវល់ហាខោអាវមកអើវាអើយខ្ញុំម្លាយតែសាខោអាវគេប្រញាប់មកយកល្ងាចហ្នឹងណាអើវាធ្វើមិនទេអើវាអើយបានមើលថាឯងដិតដល់ហើយខំបោកខោអាវឲ្យគេ អមកចាអ្នកអើយអ្នកកំពុងធ្វើអី អូឡៃហាខោអាវណែអូយគេប្រញាប់យក ណែយកបឲ្យបងប្រុសភាសាអ្នកណែ អូយអ្នកឯងខ្ញុំមិនទាន់បានធ្វើអីគាត់ហូបទេឥឡូវអ្នកឯងយកមកឲ្យបានឲ្យគាត់ហូបអីចឹង ចាខ្ញុំដឹងតែអ្នកអញ្ចឹងបានយកឲ្យគាត់ភាសាទៅហើយល្ងាចហ្នឹងឆាប់បោកខោអាវគេមកធុនផងគេប្រញាប់ណាអ្នកណា ណាអរគុណណាស់អ្នកណាខ្ញុំឲ្យគាត់ហូបសិនចឹង ចាឲ្យគាត់ភាសាចុះ អើវាអើយអើវាអើយសាបណាខំហូបដល់អើវាឲ្យមានកម្លាំងបានងើបបានអីអង្គុយហូបខ្លួនឯងណាហូបត្រីបន្តិចហ្នឹងណានេះត្រីគេធំយកមកឲ្យ មកទៀតឲ្យវាមកទៀតណាមកទៀតណាមកទៀតណាអត់មានកម្លាំងអើយឯងបានធូរខ្លះទេខ្ញុំខំធ្វើការឲ្យគេគេឆាប់ឆាប់បានខោអាវឲ្យគេគេញាប់មកយកណាអើយឯងអើយយំអីហ្នឹងយំអីឯងអើយឯងធ្វើម៉េចវាអើយយំណាកូនមែនទ្រាំទៅមើលចាំមើលល្ងាចគេនោះវាមកលេងព្រោះអីវាដឹងឪឈឺតើទ្រាំណាស់ឪវាកូនយើងវាថាមកលេងហើយ ខ្ញុំម៉ែខ្ញុំក៏កើតមកជាតិនេះក៏ខុសគេម្ល៉េះជួបតែការលំបាកតោកយ៉ាក់គ្រប់យ៉ាងមិនដែលបានសុខស្រួលគេទេកើតមកជាតិនេះវេទនាបើមានជាតិក្រោយទៀតកុំឲ្យខ្ញុំកើតជាមនុស្សអីវេទនាយ៉ាងនេះម៉ែកូនវិញ តែអើយតែថាឪឈឺវាថាមកមកបាត់ឆាំងមើលតែផ្លូវកូនឪដេកមើលផ្លូវកូនរហូតរស់សពថ្ងៃ មានកូនដូចអត់កូន មានកូនដូចគ្មានប្រកបដោយធម៌ទៀតវាមិនដែលខ្វល់ខ្វាយពីម៉ែពីឪឈឺម៉ែដែលខំធ្វើការបម្រើគេស៊ីឈ្នួលបុកទៅពីខោអាវគេសពបែបសពយ៉ាងហូបក៏មិនគ្រប់គ្រាន់មិនដែលបានឆ្ងាញ់ មកចាអ្នកអើយមានអីរឿងអីទៀតដែរអ្នកណែ អ្នកឯងអ្នកយពិបាកណាស់ ហើយអ្នកជីវិតវាតែងតែអញ្ចឹងអ្នកអើយហើយណែបងយកបាយឲ្យឪហូបណាឲ្យគ្រួសារហូបណាអ្នក ហើយអ្នក កុំបាក់ចិត្តអីយ៉ាមើលណោះខ្ញុំស្គាល់អ่ะខ្ញុំឮសូអូនណោះនិយាយថាអូនស្គាល់កូនហៀងគេខាងចាបរស្ធរ អញ្ចឹងហ៎ ចាមិនចាំមើលខ្ញុំសួរខ្ញុំខ្ញុំជួបអូនហ្នឹងអូនគាត់ប្រាប់អញ្ចឹងថាគាត់ស្គាល់កូនហៀងហើយចាំមើលខ្ញុំឲ្យកូនហ្នឹងតាក់ទងកូនហៀងហ្នឹងគេលោកគេបានជំនួយឲ្យជួយបងខ្លះណា ចាអូនណាអរគុណបានអូនឯងជួយបងណាអូនណា ចាបងហើយនេះបងឯងយកនេះទៅឲ្យគ្រួសារផ្សារទៅរងណា អូនអរគុណណាស់អូនឲ្យបងរាល់ពេលរាល់សឹងរាល់ថ្ងៃ ចាបងឃើញខ្ញុំលំបាកអញ្ចឹងណាជួយចែកម្លែកគ្នាបងណាហើយ បងអត់មានពាក្យអីមានពាក្យអរគុណអូនណាអូនណាសូមឲ្យអូនឯងមានសុខភាពល្អយូរយូរយូរហើយ ចាទូបង រស់ស៊ីមានបានចម្រុងចម្រើនក្រុមគ្រួសារតិចតិជុំណាអូនណា ចាទូបងហើយឲ្យបងឲ្យយកបាច់ឲ្យបងប្រុសផ្សារទៅហើយចាំមើលមិនចាំខ្ញុំផ្ដល់ដំណឹងឲ្យបងទៀតណា ចាអរគុណណាអូនបានអូនឯងជួយបង ចា ឲ្យគេអ្នកនុសធម៌មកជួយបងមកអរគុណណាអូន ចា ណា ព្រោះលឺសូអូននឹងគាត់ប្រាប់ដែរថាស្គាល់អូនហៀងអូនហៀងហ្នឹងណាគេខាងសម្រាប់ស្ធនណាបងណា ចា ចាចាំមើលគាត់ផ្ដល់ដំណឹងមកចាំខ្ញុំមកជួបបងម្ដងទៀត ចាអូនណាអូនបងពិបាកណាស់ក្នុងថ្ងៃនេះអវាហូបបាយចាយថកែយើងហ្នឹងក៏ចូលបាយមកហូបមកឲ្យទៀតដែរអវាអើយគាត់បានធ្វើឲ្យអវាឯងហូបទេហើយអវាអើយខ្ញុំឮគាត់និយាយប្រាប់ខ្ញុំថាចេះគាត់ណាបានជួយប្រាប់ជួយប្រាប់អ្នកឧបត្ថម្ភនៅចិត្តមនុស្សធម៌នោះហ្នឹងហើយគាត់ថាគាត់ប្រាប់គេឲ្យមកជួយយើងណាអូវាឯងកុំព្រួយអីណាហ្នឹងហើយកុំព្រួយអីអូវាអើយខំហូបបាយណាអើយអូវាអើយប៉ុណ្ណាយើងចិត្តបានអំណោយហើយយើងចិត្តបានអំណោយអូវាអើយបងតកែនឹងគាត់ជួយប្រាប់ឲ្យគេមកជួយយើងអូវាឈប់បាក់ចិត្តណាអូវាណាឈប់បាក់ចិត្តណាខំហូបបាយឲ្យមានកម្លាំងយើងចិត្តបានអំណោយហើយ បាទជម្រាបសួរមកអ៊ំ ចាក្មួយ បាទពិតជាការពិតណាស់ពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទឡងសុខទៀងបាទបានពំនាំនេះថវិកាផ្ទាល់ខ្លួនបន្តិចបន្តួចមានកបាទនឹងទឹកស៊ីអ៊ីវទឹកសុទ្ធមីនេះដើម្បីជូនលោកអ៊ំគាត់មានជំងឺលើសឈាមហើយក៏គេហៅថាស្លាប់មួយចំហៀងខ្លួនណាពុកម៉ែបងប្អូនបាទនេះគឺជាថវិកាផ្ទាល់ខ្លួនតិចតួចហើយអត់អីទេមកអ៊ំក្មួយនឹងផុសវីដេអូនេះជូនទៅដល់បងប្អូនសប្បុរសជនក៏ដូចជាសប្បុរសធម៌ដែលតែងតែជួយតាមរយៈ page ឡុងសុខហៀងសប្បុរសធម៌ឬក៏តាម page ក្លឹបបង្ហាត់សិល្បៈឡុងសុខហៀងសូមមេត្តាជួយដល់អ៊ំប្រុសផងគាត់ពិបាកពិតប្រាកដណាស់ហើយសប្តាហ៍ថ្ងៃនេះគឺគាត់មានជំងឺលើសឈាមហើយចុះអ៊ំស្រីរងថ្ងៃធ្វើកាយដែរអ៊ំ ក្មួយអើយរាល់ថ្ងៃអ៊ំស៊ីស្រួលបោកខោអាវឲ្យគេអ៊ុតខោអាវឲ្យគេ អ៊ំ អត់ណាស់កូនអើយពិបាកណាស់ប្តីឈឺអញ្ចឹងគាត់ធ្វើអីកើតមានតែអ៊ំហ្នឹងហើយកូនវិញមានកូនដូចអត់កូនទៅស៊ីឈ្នួលគេមិនដឹងលុយមិនដឹងកាក់ណាទេចាយតែខ្លួនគាត់ហ្នឹងមិនគ្រាន់ផងកូនអើយ អូណាស់តែមកអ៊ំហើយមកអ៊ំមានពាក្យអីផ្ដាំផ្ញើទៅសប្បុរសជនដែលឲ្យជួយដល់អ៊ំប្រុសហ៎ ខ្ញុំសូមអរគុណក្មួយច្រើនដែលបានពំនាំអំណោយបរិសុទ្ធធម៌នេះមកយកមកឲ្យអ៊ំអត់កំពុងតែអត់កំពុងតែឃ្លានកំពុងតែលំបាកហើយខ្ញុំអរគុណថកែខ្ញុំមកគាត់បានរាប់រៀបប្រាប់ខ្ញុំថាក្មួយមកជួយខ្ញុំឥឡូវមកមែនក្មួយមកជួយមែនដូចគាត់ប្រាប់មែន បាទ អញ្ចឹងអ៊ំសូមជូនពរក្មួយឲ្យក្មួយមានបច្ចុប្បន្នយឺនយូរសុខភាពល្អ បាទ រកអ្វីឲ្យបានចង់និយាយថាឲ្យក្មួយប្រាថ្នាអ្វីឲ្យបានសម្រេចដូចបំណងណាកូនណាបានចាឲ្យបានសម្រេចជោគជ័យគ្រប់យ៉ាងហើយអងរំភើបណាកូនអើយកំពុងតែអត់កំពុងតែលំបាកឥឡូវបងអូនតកាយនោះប្រាប់ ខ្ញុំថាអត់អីទេបងអើយចាំខ្ញុំប្រាប់គេឲ្យមកជួយនៅបានមកអរគុណណាស់មួយណាចាអរគុណណាស់ បាទ ខ្ញុំក៏អរគុណមួយដែរណាចាដែលបានបងនាំវត្ថុជាង បាទ ឲ្យបានទាំងអស់នឹងយកមកជូនគាត់គាត់ពិតជាក្រមែនគ្រួសារគាត់ឈឺ បាទ ក៏រាប់ជំនាញខ្លួនបាក់ណាស់រាល់ថ្ងៃនេះមួយ បាទ ចា អរគុណដែល ហើយកូនទៅស៊ីឈ្នួលគេផង បាទបាទអរគុណមកអ៊ំនេះជាការប្រពៃមែនតើដែលបងអ៊ំបានពំនាំដំណឹងនេះខ្ញុំបានដឹងដំណឹងនេះតាមបងអ៊ំដែលថាបងអ៊ំគាត់ឈឺគាត់ខ្វះខាតណាបងប្អូនបាទនឹងឯងគេហៅថាខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរអ្វីក៏ដោយពុកម៉ែបងប្អូនមិនចាំបាច់ឲ្យយើងជួយជាលុយជាកាក់ទេការជួយនឹងគឺវាមានច្រើនសន្តានឋានបែបណាស់បាទហៅថាទឹកចិត្តដោយមកអ៊ំអញ្ចឹងគាត់ជួយហុចបាយព្រឹកល្ងាចជូនដល់បងអ៊ំហើយគាត់ចេះស្វះស្វែងរកឮដំណឹងថាខាងខ្ញុំនឹងធ្វើការតសប្បុរសធម៌គាត់បានពាវនាវជួយទៀងកឲ្យមកអ៊ំនឹងបានជំនួយបាទនេះគឺជាការជួយមួយដ៏ប្រពៃមែនតើបាទសម្រាប់បងប្អូនដែលកំពុងទស្សនានេះផ្ទាល់កាន់តែល្អជាងនេះទៀតនោះគឺពុកម៉ែបងប្អូនគាត់តែជួយ share ជួយ like បាទដើម្បីឲ្យសប្បុរសជនក៏ដូចជាសប្បុរសធម៌បានជួយដល់អ្នកក្រីក្រពិតប្រាកដដូចជាមកអ៊ំអញ្ចឹងនេះគឺជារឿងមួយដែលល្អប្រពៃដែលយើងគួរតែចែករំលែកនៅក្នុងសង្គមយើងបាទអញ្ចឹងមើលមានអីចានទេមកអ៊ំមួយសូមអរគុណហើយសូមលាមកអ៊ំប៉ុណ្ណឹងហើយបាទអរគុណ ចាសុខសប្បាយណាស់កូនណា បាទ ចាសុខសប្បាយហើយបងក៏អរគុណអូនច្រើនដែរណាណាបានជួយចាបានជួយបង បាទបាទបាទអរគុណអរគុណ វាណាមើលជូតឲ្យស្អាតស្អាតណាកូន ចា វាណាកូនឯងមើលជូតឲ្យស្អាតស្អាតតិចទៅណា ចាអ៊ំ មើលរូបចម្លាក់នោះជូតឲ្យស្អាតតិចទៅកុំឲ្យមានដីមានអីវាណា ចាអ៊ំ បើបងទៅអាវហើយមកដាក់ដាំបាយដាំអីផងគីឡូបងឲ្យមកធ្វើការវិញណា ចាអ៊ំចា បាយស្អាត អាឡូម៉ែមិញខ្ញុំអូ Facebook ឃើញ page មួយផុសរូបម៉ាញ់ហើយនឹងពុកសុំជំនួយហើយនឹងមិនវិញ សាក់ទាំងតែហើយថាកូនគាត់មកបានបានគឺថាអត់បានហើយគាត់គឺសង្ស័យឲ្យគេជួយឲ្យអីដែរបានសំដៅឲ្យកូនបានកបាននេះរកការខ្លះខ្លះគឺខ្លួនឯងគឺថា មិញពុំអញខ្ញុំទេមកខ្ញុំពីរនាក់មិញខ្ញុំខ្មាស់គេណាម៉ែម៉ែជួយឲ្យ page នឹងលុបវីដេអូនឹងចោលផងប្រយ័ត្នលុយធនាគារខ្ញុំលេងជួយបងម៉ែឯងជួយឲ្យ page នឹងលុបផងខ្ញុំខ្មាស់គេម៉ែបានតែខ្ញុំរវល់ធ្វើការសិនអ៊ំស្រីគាត់មកលឺលើហើយ វិញណា ចាអ៊ំ មិញឮសូរនិយាយស្អីគេមិញ មិញខ្ញុំនិយាយមួយម៉ែ និយាយរឿងអី និយាយរឿងម៉ែហ្នឹងណាគាត់ឲ្យខាងជំនួយមកជួយគាត់ផុសហ្នឹងណា ខ្ញុំមិនខ្មាស់គេខ្ញុំអត់ចង់ឲ្យគាត់ផុសអញ្ចឹងហ្នឹងណា ហើយរឿងអីត្រូវខ្មាស់គេ ខ្ញុំខ្មាស់ពុកម៉ាក់ខ្ញុំហ្នឹងណាអ៊ំខ្ញុំអត់ចង់ឲ្យគេឃើញអញ្ចឹងហ្នឹងណា អាមិនទៅអញ្ចឹងវិញអ្នកខ្លះណាគេរកតែអ្នកជួយរកមិនបានផងហើយយើងគេទៅជួយដល់ផ្ទះហើយមានសប្បុរសធម៌សប្បុរសជនទៅជួយដល់ផ្ទះហើយមិនបានត្រូវខ្មាស់គេគេឃើញម៉ែឪហើយពិបាកនេះបានគេជួយហើយមិនបានត្រូវខ្មាស់គេ ខ្ញុំអត់ចង់អញ្ចឹងហ្នឹងអ៊ំខ្ញុំខ្មាស់គេហ្នឹង រឿងអីត្រូវខ្មាស់គេ អឺខ្ញុំចង់ឲ្យផុសក្នុងសង្គមហ្នឹងអ៊ំល្បីខ្មាស់គេណា មិនទៅអញ្ចឹងវិញ ខ្ញុំទៅធ្វើការនេះមកអ៊ំពុញណា គេបានថាបងប្អូនហើយអ្នកខ្លះណាមានឱកាសនឹងមានអ្នកជួយផងហើយនេះគេជួយយកទៅពុតពុកម្ដាយឪពុកដែលឈឺនោះជួយឲ្យគាត់បានហូបទឹកឆ្អែតហើយនឹងជាពីជំងឺនេះមិនបានកូនទៅជានិយាយអញ្ចឹងទៅខ្ញុំប្រកាសឃើញទេណាតាកូនគេខ្លះគេបានគេជួយម្ដាយឪពុកគេគេអណាហើយនេះមិនបានទៅធ្វើច្រឡំអញ្ចឹង អូយអត់យល់ទេពេលសម័យនេះអត់យល់មែនអញ្ចឹងបានថាបងប្អូនគិតមើលអ្នកខ្លះគេរកតែគេជួយហ្នឹងហើយហើយខ្លួនឯងមានគេជួយហើយទៅជាខ្មាស់គេមិនបានយកតែរឿងខ្មាស់គេមកដាក់ខ្លួនអញ្ចឹងគេធ្វើសប្បុរសធម៌យកទៅឲ្យម៉ែឪហូបឲ្យជាពីជំងឺឲ្យអីទៅជាខ្លាចខ្មាស់គេណាពួកម៉ាក់ពួកភឿនឯណា អើយខ្ញុំបាត់យល់ទេចឹងបានថាក្មេងសម័យនេះមិនអត់គិតម៉ែឪអញ្ចឹងសម័យនេះហើយខ្មាស់បានអីស៊ីនោះអូយអត់យល់ហ្មង។